សូមជម្រាបសួរពុកម៉ែបងប្អូនកូនក្មួយទាំងអស់ថ្ងៃនេះខ្ញុំសូមលើកយកពី business model Canvas ដែលជា model អាជីវកម្មឬក៏ធ្វើកិច្ចសម្រាប់ឲ្យអ្នកគ្រប់គ្រងស្រួលមើលងាយយល់មើលចាំច្បាស់ហើយនឹងរៀបចំយុទ្ធសាស្ត្រឬក៏ផែនការផ្សេងដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាពរហ័សទាន់ចិត្តmodel Canvas នេះចំពោះស្រុកយើងប្រហែលជាថ្មីបន្តិចតែនៅស្រុកគេវាយូរហើយតាំង2005មកមកខ្ញុំស្រាវជ្រាវទៅអត្ថបទស្រាវជ្រាវរបស់គេនៅតាម business មួយមានជាង 1000 អត្ថបទpaper ហើយការអនុវត្ត model នេះធ្វើឲ្យយើងងាយស្រួលជាងផែនការធុរកិច្ចលើផែនការធុរកិច្ចទៅប្រៀបធៀបទៅនឹងពីរនេះតែវាល្អម្យ៉ាងម្នាក់មកថាអ្នកbusiness model Canvas នេះគឺត្រូវតាមើលភ្លាមធ្វើយុទ្ធសាស្ត្រធ្វើផែនការភ្លាមចំណែកឯផែនការធុរកិច្ចហើយផែនការអាជីវកម្មនោះគឺលើកទុកមុនជាប្រចាំហើយនឹងវាតម្លៃតទៀតនោះវាធំជាង business Canvas ហើយមូលហេតុដែលគេបង្កើតមកហ្នឹងគឺបានសិក្សាជា4ករណីមេរៀនជុំវិញ model Canvas ហ្នឹងទី1គឺគ្មានគំរូអាជីវកម្មត្រឹមត្រូវទេដូចជាអ្នកទិញឧទាហរណ៍ដូចជាអ្នកទិញកយកមកវិចសមលក់ឬមកធ្វើនំលក់ភ្លាមហ្នឹងណាធ្វើថ្ងៃនេះលក់ស្អែកអញ្ចឹងទៅហើយអស់កទៅទិញទៀតទៅហើយធ្វើទៀតទៅអត់មានប្រកាន់ម៉ួយអត់មានប្រកាន់ទីតាំងអត់មានប្រកាន់កន្លែងទាំងអស់នេះដល់ពេលអញ្ចឹងមកមានលក្ខណៈទី2ផ្អែកទៅលើលក្ខខណ្ឌនីមួយៗក្នុងខ្សែឡូតាមជួរតែមួយធ្វើអីទៅតាមជួរតែមួយអញ្ចឹងទៅហើយក៏អត់សមរម្យទៀតដោយសារតម្រូវការវាមានច្រើនហើយក៏មានអាជីវកម្មទាំងមូលត្រូវតែមានពិចារណានៅក្នុងក្តារសម្រេចចិត្តយុទ្ធសាស្ត្រការសម្រេចចិត្តយុទ្ធសាស្ត្រនេះគឺយើងធ្វើអ្វីគឺគិតគូរដែរតែវាមិនអស់ដោយការអតិថិជននិងអ្នកគ្រប់គ្រងវាមិនស៊ីសង្វាក់គ្នាយើងពីកាលពេកហើយដល់ពេលទី4មានច្រើនកន្លែងជាងមួយដើម្បីជាមួយតម្លៃគឺការទាំងអតិថិជនទាំងអ្នកគ្រប់គ្រងទាំងអ្នកកម្មករហ្នឹងគឺនៅតែមិនអស់ទៀតមេរៀនទាំង4ហ្នឹងគឺនៅមិនអស់ដែលគឺចង់បានចង់មើលចង់ពិនិត្យមើលទៅឃើញអស់ហ្មងដូច្នេះហើយបានជាកើតទៅជា model ទី1 model នេះគឺទម្រង់ដើមរបស់គេគឺធ្វើយ៉ាងនេះมันអាចកែប្រែចង់ត្រឡប់ទៅលិនខុសពី model គេទេបើចង់ធ្វើខុសគេយើងធ្វើឲ្យមិនធ្វើទៅតែគ្រាន់តែយើងរៀបចំតាមលក្ខណៈរបស់គេមួយតាមផ្នែកអញ្ចឹងទៅមកថាលេខ1យើងដាក់មកភេកអញ្ចឹងទៅមកតំពណ៌អញ្ចឹងទៅលេខ2ដាក់មកតំពណ៌លេខ3ដាក់មកតំពណ៌អញ្ចឹងទៅឬក៏ធ្វើយ៉ាងណារៀបរាប់យ៉ាងណាតាមពីមាន9ដំណាក់កាលទេតែ model Canvas នេះគឺត្រូវធ្វើតែយ៉ាងដូចនេះទើបបានសមរម្យហើយយើងមើលមកឃើញទាំងអស់មកទី1អតិថិជនគោលដៅហើយថា customer segment ណាហើយប្រជាជននៅក្នុងប្រទេស
vì là tây ni tia từ trên đi sắt ở tây đi trên đường này tây nhịp là phò dưới nó vì nè lụa chỗ chất thu đầm na tam lang phun bọt tang vì có tàu về vì có đi sắt mai nơi tàu cao không cao của tây thì bạn ấy tây trên cố đau hay nè tụi nó tây trên mùi tiệt lấy buồn cứ mình nhầm hiên nhưng mà cứ cả lại những cứ ra tây trên mà chừng hiên cả lại đi nó cứ lư đầy cu xây nhiều nhưng mà cả bài chạy đạch gì chẳng đạch đây nghi mơ và làm nhận nó tây chun như tục chất trong phim smart trăng từนี้สกปรกบ่tây chunตัวโยการิคุณนำไปสถาปนาxây màu lệnh bấy cho chạy gần lư lụa tam na hình lụa tam còn digital lụa tam xa rồi có lụa tam to rồi có bọt đông lụa ri chỉ đạo nhưng xe được không nó ai khơi nhưng mà hãy phí cái con nằm lại tầm lại vậy nó cứ cả đò phiệt người xưa con được phiệtสวัสดิภาพการเลือกตึกจัดขนมกาถือมโหถือห้าถือผลิตภัณฑ์ถือก็ผลิตภัณฑ์น้องสลบในยังไงรีบรอบานให้มาภายในครั้งฉลองปีมาวันนี้คือสกรรมเพียบระบบกรมพลไปเนี่ยการสอบทรายการถือปัจจุบันเพียบผลิตภัณฑ์การถือผลิตคุณภาพให้ยังทนทินคือรู้ที่สำคัญขันคือทนทินมนุษย์นั่งทนทินอะไรมาโถให้ในมวยเทียดคือมาซินแต่ซีอัมมันนีแมนแอนมาซินนั่นแหละต้องมาจะเพิ่มมานาจแมนแต่นี่คือดับบานปีnhư anh đã ban bay thì các bạn lo đây hay đây cú còn lưu đây cú hạ ca cứ ca chạy bằng to rồi có dừng tới ca tv sao đã bay con cung với con độc hiệp và bỏ về tập hòa dừng đại ban thử hai ta như miền stong đa đại ọt chẳng đó đây nè cút cung và thủ thịt đàm như cả sẽ có lòng sọc rồi công hôn cút cung cả việc chop xem những cái này công hôn bằng óc rồi có dạng nè hay sắp sai trong cung sắp sai nông miền ra mình đai trong cung Facebook TikTok Telegram Instagram này chỉ đam rồi có chỉ tăng ca tăng bị bỏ này trong này còn lưu sầm khăn cả trong này chỉ còn lưu tăng bị ca chua đi tăng ca giờ lay nâng ca chạy xem ca chua ca chua đi tăng có thổ thiết đam thay bọc lực nâng ca lục là tập hòa ca trong này mình bỏ ở đây rồi trong này xem tiết chứ chẳng rồi chia trong này để lừa ca bong atra ca pra rồi có vậy để xem để tẹt tao như trong này tặng óc hai bậc khúc cho nâu chỉ cần lưu tiết từ ca lục là tập hòa ca lục sẽ qua cam ca ban trong nâu mà pi ca atra bắt đầu pra thì ban chỉ đam có thật nơi không có phút cho nâu hay những thằng thay mới thì chạy cho bị đại giống như thằng thay người ta tới chầm nay nó dầm nấu một là bốn ngã mớ người nhà nay giờ nâu một là bầu này na giờ nay tràn chiên đi cầm nhau tràn chiên hai bạn bàn chạy từ tam than đập hiệp đi mùi rồi bỏ dương vừa nè đi giờ này cứ tới ca chầm nâu là sẽ thông trên chầm này đâyคือchia tia ho mê riêng và bỏ bộ dương trong hiện trong pi ca việc chọn ha để tam dồn ho này là chỉ dồn ho đây chia tia ho hay đâyคือchia bỏ play tam Google nhằm sống chia sẻ phong đài vô sò này với tụi chuyệnភាសាអង់គ្លេសទៅទៀតតែ
ពុកម៉ែបងប្អូនកូនក្មួយអាចពីងចេញមកហើយមើលអាចពង្រីកមើលបាននេះគឺជាឧទាហរណ៍សំខាន់ហើយការអនុវត្តអាជីវកម្មមួយហ្នឹងគឺផ្អែកទៅលើ6ចំណុចជាសំខាន់មុនអាជីវកម្មយើងបានដំណើរការល្អគឺការប្រើប្រាជ្ញាឆ្លៀសវៃរបស់មេដឹកនាំអ្នកគ្រប់គ្រងនិងឧស្សាហ៍ព្យាយាមសិក្សាពិសោធន៍ដកដងផលពិសោធន៍និងឧស្សាហ៍ចុះមើលបុគ្គលិកដែលបម្រើការងារនៅពិតប្រាកដដែរឬអត់ហើយនឹងភាពស្មោះត្រង់ជាមួយនឹងអតិថិជននិងអ្នកផ្គត់ផ្គង់មួយយើងនឹងស្មោះត្រង់គ្នាអត់បើថាមិនស្មោះត្រង់ទៅយើងដោចេញហើយយើងក៏ឬអ្នកផ្គត់ផ្គង់ថ្មីហើយការតស៊ូនេះគឺធម្មតាមានថ្ងៃមានខែខ្លះលក់ដាច់ខែខ្លះលក់មិនដាច់និងសេវាកម្មយើងក៏យើងខំតស៊ូដោយសេចក្តីក្លាហានហ៊ានលះបង់ពេលវេលាហ៊ានលះបង់ថវិកាដើម្បីទ្រទ្រង់នៅអាជីវកម្មនៅសហគ្រាសរបស់យើងឲ្យបានត្រឹមត្រូវក្នុងនោះដែរគឺពឹងផ្អែកទៅលើឱកាសទៀតឱកាសមកដល់ហើយយើងយកឱកាសឲ្យបានពេលនោះយើងបានខ្លាយទៅជាអ្នកមានឬក៏ចំណេញច្រើនជាងគេឧទាហរណ៍បើគេធ្វើដំណាប់ស្វាយកាន់តែច្រើនឥឡូវផលិតផលខ្មែរយើងស្វាយច្រើនជាងគេហើយនឹងរកស្វាយចន្ទីហើយស្វាយយើងច្រើនជាងគេអ្នកក៏មកគ្នាធ្វើដំណាប់ស្វាយនៅក្នុងដំណាប់ស្វាយនេះគឺដំណាប់ស្វាយហើយយើងក៏ធ្វើដំណាប់ស្វាយយើងធ្វើជក់ស្វាយវិញទៅដើម្បីឲ្យជាជនហូបបានមួយឆ្នាំបានដូចគ្នាហើយគុណភាពល្អនោះជាឱកាសមួយដែរអ្វីដែលថ្មីនៅកន្លែងតំបន់យើងគឺនោះជាឱកាសរបស់យើងដើម្បីឲ្យខ្លាយខ្លួនទៅជាអ្នករកស៊ីមានបានខ្ញុំមានយោបល់ប៉ុណ្ណឹងពុកម៉ែបងប្អូនកូនក្មួយមានគំនិតយ៉ាងណាសូមជួយផ្ដល់យោបល់ជាគំនិតដើម្បីឲ្យខ្ញុំបានកែប្រែឬក៏ធ្វើយ៉ាងណាឲ្យមានការអភិវឌ្ឍទាំងអស់គ្នាសូមអរគុណសូមជម្រាបលា